បាទនៅក្នុងពេលថ្មីថ្មីនេះគឺនៅក្នុងប្រទេសថៃមានការចេញច្បាប់មួយនៅក្នុងអំឡុងពេលបົນមហាសង្គ្រាមដែលប្រព្រឹត្តទៅនៅក្នុងប្រហែលថ្ងៃថ្មុកនេះគឺមានការពង្រឹងទៅលើច្បាប់ដែលហាមមិនអោយអ្នកលក់ស្រាលក់អោយមនុស្សដែលក្រោមអាយុ20ឆ្នាំផឹកគឺនឹងអាចមានទោស អឺបញ្ហានេះគឺជារឿងមួយដែលធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងដែលនៅក្នុងប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនេះធ្លាប់មានលបាយការនៃការចិញ្ចឹមអំពីប្រទេសណាខ្លះដែលបានផឹកស្រាច្រើនជាងគេនោះគឺយើងបានឃើញម្ដងរួចមកហើយប៉ុន្តែអ្វីដែលធ្វើឲ្យគេចាប់អារម្មណ៍គឺប្រទេសថៃបានហាក់ដូចជាឈានមុខគេនៅក្នុងការចិញ្ចឹមច្បាប់នៅក្នុងការហាមចំពោះអឺ យុវជនដែលនៅក្រោមអាយុ20ឆ្នាំនេះហាមតិញឬក៏ផឹកស្រាហើយទាំងអ្នកលក់ទាំងអ្នកអីហ្នឹងគឺត្រូវមានទោសដូចគ្នានេះគឺតំណងដោយសារតែគឺឃើញថារបាយការណ៍នៅក្នុងការគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសថៃហ្នឹងគឺមានកម្រិតខ្ពស់មែនតើដែលមានក្នុងមួយឆ្នាំយ៉ាងហោចណាស់មានមនុស្សស្លាប់ដល់ទៅជាង4300នាក់ហើយក្នុងនោះគឺមានយុវជន ដែលមានអាយុចាប់ពី20ឆ្នាំចុះហ្នឹងគឺមានការស្លាប់នឹងជាង500អ្នកដូច្នេះជាចំនួនមួយច្រើនដែលជាការមួយຖືឲ្យមានការចាប់អរំទៅលើការរឹតបន្តឹងទៅលើគ្រឿងស្វឹងនៅក្នុងប្រទេសថៃនេះឥឡូវនេះយើងមើលសក្តីរាយការដែលបានលើកឡើងនៅក្នុងປີថ្មីថ្មីនេះគឺនៅក្នុងកណៈពេលដែលថ្ងៃចុះឆ្នាំថ្មីជិតមកដល់ប្រទេសថៃបានចេញច្បាប់តឹងរឹង ដែលដាក់អនុវត្តដើម្បីធានាថាកម្លាំងលេងទឹកនៅទូទាំងប្រទេសត្រូវតែគ្មានគ្រឿងសង្វឹងដាច់ខាតហើយនៅក្នុងអំឡុងពិធីប៉ុនសង្គ្រាមហើយអវ័យដែលគួរឲ្យកាត់សម្គាល់គឺថាអ្នកបើកបរយានយន្តដែលមានអាយុក្រោម20ឆ្នាំដែលចាប់បានថាមកបើកបរក្រោមអត្តពលមានកម្រិតជាតិអកុលនៅក្នុងឈាមលើសពី20មីលីក្រាម គឺនឹងត្រូវប្រឈមមុខនឹងការសើបអង្កេតដើម្បីរកមុខហាងលក់ស្រាឲ្យពួកគិភ័កហើយអ្នកលក់ក៏អាចទទួលទោសផងដែរតាមការចុះផ្សាយរបស់សារព័ត៌មានបាងកកប៉ុសនៅក្នុងថ្ងៃទី13ខែមីនានេះគឺគណៈកម្មការគ្រប់គ្រងគ្រឿងសិវង្ឆ័យនេះបានចេញបំរាមមួយយ៉ាងតឹងរ៉ឹងដោយបំរាមទាំងស្រុងទៅលើគ្រឿងសិវង្ឆ័យ នឹងត្រូវអនុវត្តនឹងក្របកលែងដែលរៀបចំនៅក្នុងពិធីបន់សង្ក្រានឬក៏គេហៅបន់ចូលឆ្នាំសម្រាប់រយៈពេលនៃពិធីបន់នេះទាំងមូលតែម្ដងហើយការហាម៥នៃគ្រឿងសង្វឹងនេះគឺត្រូវបានអនុវត្តយ៉ាងតឹងត៉ែងដោយមានការយកចិត្តទុកដាក់២ជាពិសេសតែម្ដងគឺដើម្បីទននឲ្យអនិច្ចជនមិនអាចផឹកគ្រឿងសង្វឹងបានទេហើយការលក់នៅកន្លែងផ្សេងទៀត ក៏នឹងមិនអនុញ្ញាតឲ្យលក់ផងដែរត្រោយផុតម៉ោងកំណត់នេះវិធាននេះគឺត្រូវបានគេមើលឃើញថាមានគោលបំណងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍វិព្រោះករណីភៀកច្រើនគឺបណ្ដាលមកអំពីការបើកប ò នៅក្នុងស្ថានភាពស្រវឹងឲ្យមួយយ៉ាងវិញទៀតអភិបាលខេត្តនឹងអាជ្ញាធរមូលដ្ឋានទាំងអស់គឺត្រូវតែកំណត់នៃតំបន់គ្មានគ្រឿងស្រវឹង សម្រាប់ពិធីបុណ្យសង្គ្រាមដើម្បីរក្សានៅសវត្ថភាពនិងសន្តិភាពសាធារណៈនៅក្នុងប្រទេសថៃនេះហើយបើយោងទៅតាមដំណេីនៅក្នុងឆ្នាំមុនវិញគឺកាលពីថ្ងៃទី11ដល់ថ្ងៃទី17ខែមេសាគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសថៃនេះគឺបានបណ្ដាលឲ្យមនុស្សស្លាប់និងរបួសសរុបដល់ទៅជាង4340នាក់ហើយនៅក្នុងនោះគឺមានអ្នកស្លាប់និងរបួសដល់ទៅ 502អ្នកគឺជាមនុស្សអាយុក្រៅ20ឆ្នាំហើយលឺពីនេះទៅទៀតវិធានការបង្ការនឹងត្រូវបានពង្រឹងនៅក្នុងសហគមន៍មូលដ្ឋានដើម្បីបង្ការគ្រោះថ្នាក់ដែលបណ្ដាលមកអំពីការបើកបដក្នុងស្ថានភាពស្រវឹងហើយប៉ោត្រួតពិនិត្យក៏នឹងត្រូវដាក់បន្ថែមផងដែរគណៈអ្នកបើកបដរថយន្តនិងម៉ូតូដែលជොបពាក់ព័ន្ធគ្រោះថ្នាក់ចរាចរណ៍ នឹងត្រូវទទួលនឹងការធ្វើតេស្តឈាមឬក៏ដង្ហើមសូមរំលឹកផងដែរថានៅក្នុងថ្ងៃឈប់សម្រាកផ្លូវការនៃពិធីបុណ្យសង្ក្រានថៃគឺចាប់ពីថ្ងៃ13ដល់ថ្ងៃ17ខែមេសាក៏ប៉ុន្តែពិធីបុណ្យសង្ក្រានពិភពលោកនឹងប្រព្រឹត្តនៅថ្ងៃទី1ដល់ថ្ងៃទី21ខែមេសាដើម្បីជំរុញនៅកំណើនទេសចរបាននេះគឺជាការកំណត់ រដ្ឋប្រទេសថៃបើនិយាយពីរឿងច្បាប់គឺកំណត់នៅក្នុងការដាក់បំរាមហ្នឹងវាជាអជិនត្រ័យប៉ុន្តែឥឡូវនេះគេចាប់ផ្ដើមកំណត់នៅក្នុងពិធីបុណ្យចូលឆ្នាំតទៅវិញថានឹងធ្វើការដាក់បន្ទាំងដោយសារតែនៅក្នុងថ្ងៃពិធីបុណ្យចូលឆ្នាំនេះគឺមានការហូបនៅគ្រឿងសបងច្រើន ហើយជាពិសេសហ្នឹងគឺសម្រាប់យុវវ័យតែម្ដងដែលមាននៅក្នុងចំនួន4340នាក់នៅក្នុងឆ្នាំមុននោះគឺមានយុវជនដែលក្រោមអាយុ20ឆ្នាំដល់ទៅ502នាក់នៅក្នុងនោះគឺមានរបួសផងហើយក៏មានស្លាប់ផងអញ្ចឹងចំនួនយុវជននេះច្រើនអញ្ចឹងទីចំណុចនេះគឺគេត្រូវការកាត់បន្ថយ come ឲ្យប្រើប្រាស់គ្រឿងស្វឹងនឹងឲ្យມັນដឹងថាច្បាប់នេះគេធ្វើឡើងជារឿងរហូតក្រៅពីបົນជុលឆ្នាំឬក៏មហាសង្គ្រាមនៅក្នុងប្រទេសថៃនោះគឺយ៉ាងណាទេហើយបញ្ហានេះគឺធ្វើឲ្យគេមិនសូវសុខស្រួលចិត្តទេសម្រាប់អ្នកលក់ស្រាឬក៏ជាពិសេសគឺអ្នកផលិតស្រាតែម្ដងដែលធ្វើឲ្យមានការថយចុះនៅផលិតផលរបស់គេ ប៉ុន្តែវាគឺជាការមួយការព 𝐢𝐞 អាយុជីវិតរបស់ប្រជាជនរបស់គេជាកត្តាមួយសំខាន់ហើយឥឡូវនេះដោយសារតែប្រជាជននៅក្មេងៗច្រើនបានយកគ្រឿងសពឹងនេះមកធ្វើជាគ្រឿងបន្ថែមទៅលើការសុបាយដូចនេះការគ្រោះថ្នាក់នៅលើដងវិថីគឺមានចំនួនកាន់តែកើនឡើងមិនថាតែប្រទេសណាជាប្រទេសណាទេ ហើយតាមមានការបើកទូលាយនៅក្នុងការប្រើប្រាស់គ្រឿងស្វឹងគឺតែងតែមាននៅមហន្តរាយទទួលអាយុជីវិតទ្របសម្បត្តិហើយបើយើងពិនិត្យមើលអំពីចំណិចទាំងអស់នេះនៅក្នុងប្រទេសថៃនេះក៏ក compung តែពង្រឹងទៅលើផ្នែកវិជាវិសេសគឺវិស័យទេសចរនេះគឺដោយមានការលើកឡើងតិតតកាទៅដល់ប្រទេសមួយចំនួនផងហើយក៏មានការដែលចប់ តម្លៃសម្បត្តិយន្តហោះដល់ទៅ20%ផងជាពិសេសគឺនៅក្នុងថ្ងៃប៉ុនសង្គ្រាមដែលធ្វើឲ្យមានភាពតក្កោតគេហៅប្រម៉ូសិនពិសេសដោយសម្បត្តិយន្តហោះណាដែលមកប្រទេសថៃគឺគេចុះតម្លៃឲ្យ20%នៃតម្លៃធម្មតាប៉ុន្តែនៅក្នុងវិស័យទេសចរនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ពីមុននេះគឺគេធ្លាប់ឃើញប្រទេសថៃនេះឈានមកគេនៅក្នុងការអោសទាញទេសចរ ពីបណ្ដាប្រទេសផ្សេងៗនៅលើពិភពលោកប៉ុន្តែនៅក្នុងឆ្នាំនេះបាយជាបានទៅលើប្រទេសម៉ាឡេស៊ីបាទប្រទេសម៉ាឡេស៊ីនេះក៏មិនធម្មតាដែរតំបន់ទិសចតគឺមានកលែងកសានសំខាន់សំខាន់ច្រើនហើយក៏មានវិធីតិយតាញចំពោះភ្ញៀវផងដែរដែលនាំមុខចំពោះបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ានដែលនៅក្នុងពេលថ្មីថ្មីនេះគឺជាព័ត៌មានថ្មីបន្ថែមទៀត ហើយដែល like សម្រាប់ប្រទេសយើងគឺมันឃើញមានព័ត៌មាននៅក្នុងការហាមគ្រឿងស្រវឹងជាពិសេសគឺសម្រាប់យុវជនឬក្មេងអាយុក្រោម20ឆ្នាំឬក៏យ៉ាងណានោះទេហើយចំណិចទាំងអស់នេះគឺគ្រាន់តែកំណត់ថាអ្នកពិសារស្រាកុំបើកបបបើមិនជាមានការបើកបបហើយមានគ្រោះថ្នាក់គឺมันលើកលែងនោះទេគឺថាត្រូវតែមានទូ ប៉ុន្តែក៏មានមហាជនផ្នែកយឿមមួយចំនួនក៏យើងសូមលើកបន្តិចចោះដើម្បីដោយសារតែយើងបាននិយាយរឿងគ្រឿងសវឹងហើយនឹងរឿងបើកបော်នេះយើងនិយាយមកនិយាយអំពីប្រទេសផ្នែកយឿមអ្នកដែលភាសាស្រាហើយមានបើកបော်គឺមានចំនួនពីមុនមកច្រើនហើយឃើញតអ្នកបើកបော်ជារដ្ឋយន្តនឹងគឺច្រើនតែពេលគ្រោះថ្នាក់ គឺសិតតែភៀចច្រានគឺសបងហើយក៏មានមនុស្សខ្លះបើកបរយុធធំតូចតដ ாய் ប៉ុន្តែក៏មានការប៉ះទង្គិចគ្រោះថ្នាក់ចរាចរណ៍ដូចជាធ្វើឲ្យម៉ូតូអីស្លាប់ឬក៏អ្នកបើកបរហ្នឹងមានអឺបុកអ្នកដំណើរអីផ្សេងផ្សេងប៉ុន្តែក៏ធ្វើឲ្យពួកគាត់គិតថាបើសិនជាពួកគាត់បើកត្រឹមត្រូវហើយបែរជាមានមនុស្សឬក៏ម៉ូតូឬក៏យានយន្តណាដែលតូច អាចប៉ះពាល់ដោយពួកគាត់បើកត្រូវទៅតាមក្បួនច្បាប់នៃចរាចរប៉ុន្តែគាត់ត្រូវមានទោះដូចជាអ្នកណែដែរមិនគ្រប់ច្បាប់ដែរអញ្ចឹងទេគាត់ក៏បានស្នើសុំថាបើសិនជាអ្នកណាខុសឲ្យដឹងខុសអ្នកណាត្រូវឲ្យដឹងត្រូវមិនមែនមានន័យថាអ្នកណែស្លាប់ហើយបែរជាត្រូវប៉ុន្តែអាសកម្មភាពគាត់មិនត្រឹមត្រូវទៅតាមច្បាប់ចរាចរទេ ហើយអ្នកដែលបើកបអនៅយានយុត្តបែរជាបើកត្រូវហើយបែរជាខកមានទោះដូច្នេះគាត់ឲ្យមានការស្នើសុំនៅក្នុងការពិចារណាទៅលើផ្លូវច្បាប់ដើម្បីយកច្បាប់ជាការផ្ទៀងផ្ទាត់ភាពត្រឹមត្រូវវិញគឺនិយាយនេះមិនមែនមានន័យថាឲ្យតែយើងត្រូវគឺយើងទៅបុកគេហ្នឹងអាហ្នឹងគឺមិនមែនទេមួយវាមានការបុកដោយចេតនាមួយទៀតបុកដោយអាចេតនានេះគឺដោយសារតែ បញ្ហាវាមានរឿងច្រើនពាក់ព័ន្ធជាមួយនឹងគ្រោះថ anyway, ្នាក់ចរាចរណ៍នេះដូច្នេះទេស្នើសុំឲ្យមានយកច្បាប់ជាគោលការណ៍ដើម្បីកំណត់នៅភាពខុសត្រូវជៀសវាងយកមនុស្សសេចក្ដីតនាយកភាពបញ្ហាអីផ្សេងផ្សេងមកពាក់ព័ន្ធជាមួយនឹងច្បាប់ចរាចរណ៍ហើយក៏មិនមែនមានន័យថាពេលដែលអ្នកត្រូវនឹង បកគេឲ្យມັນទៅទួលខុសត្រូវมันមានសំឡងมันមានមនោសញ្ចេតនាហ្នឹងក៏មិនមែនដែរពេលខ្លះកាដែលរងគ្រោះអ្នកបើកបរហ្នឹងគាត់បើកលានមែនប៉ុន្តែគាត់ធ្វើបើកត្រូវទៅវាគ្រោះថ្នាក់ដោយចៃដនដោយអាចេតនាចំពោះអ្នកបើកមជ្ឈบายយានយន្តណាដែលមានកម្រិតសីលាងតូចជាងហ្នឹងគឺ អឺមិនមែនមានន័យថាມັນទទួលលើមនុស្សចេតនាទេប៉ុន្តែឲ្យមានការទទួលការសម្រេចលើភ ীপ ខុសត្រូវផងដែរបាទសូមអរគុណ